ជំរាបសួរបងប្អូនប្រជាកសិករថ្ងៃនេះខ្ញុំសូមលើកយកវីដេអូខ្លីស្ដីអំពីការគ្រប់គ្រងសត្វពីងពីងក្រហមដែលស៊ីបំផ្លាញលើដំណាំដំឡូងមីជំរាបសួរលោកគ្រូតើពីងពីងក្រហមកើតនៅពេលណាដែរស្របពេលដែលអាកាសធាតុក្តៅហើយស្ងួតភាពរាំងស្ងួតអូសបន្លាយរយៈពេលយូរយើងសង្កេតឃើញមានវត្តមានពីងពីងក្រហមចាប់ផ្ដើមកើតឡើងច្រើនដែលធ្វើឲ្យស្លឹកនិងដើមដំឡូងមីប្រែពណ៌ខ្លោចនិងចាប់ផ្ដើមងាប់ ហើយនៅពេលដែលអាកាសធាតុក្តៅពីងពីងក្រហមស្នាក់នៅផ្នែកខាងក្រោមនៃស្លឹកដំឡូងមីហើយវាអាចឆ្លងពីចំការមួយទៅចំការមួយតាមរយៈខ្យល់លោកគ្រូតើរោគសញ្ញានៃការបំផ្លាញរបស់ពីងពីងក្រហមមានលក្ខណៈដូចម្តេចដែរមេពីងពីងក្រហមមានប្រអប់មាត់បើចញ្ជក់ទឹកដមពីស្លឹកដំឡូងមីធ្វើឲ្យស្លឹករួញរមូរនិងមានស្នាមអុចៗ តូចៗតាមបណ្ដោយទ្រនុងស្លឹកនិងគល់ស្លឹកករណីមានការបំផ្លាញធ្ងន់ធ្ងរវាធ្វើឲ្យស្លឹកស្ងួតក្រៀមនិងងាប់បានពីងពីងក្រហមមួយក្បាលអាចពងបានពី40ទៅ50ពងក្នុងមួយវដ្តជីវិតរបស់វាអាស្រ័យទៅតាមលក្ខខណ្ឌអាកាសធាតុសមស្របដែលពងរបស់វាអាចញាស់បានក្រោយពងបាន3ទៅ4ថ្ងៃហើយពីកូនញាស់រហូតដល់ពេញវ័យមានអាយុពី7ទៅ11ថ្ងៃ ពីងពីងក្រហមពេញវ័យអាចរស់បានរហូតដល់20ថ្ងៃលោកគ្រូតើយើងមានវិធានការកម្ចាត់ពីងពីងក្រហមហ្នឹងតាមរបៀបណាដែរយើងអាចកម្ចាត់ពីងពីងក្រហមបានតាមវិធីសាស្ត្រ3យ៉ាងគឺទី1ករណីមានភ្លៀងធ្លាក់វានឹងបាត់ទៅវិញដោយមិនចាំបាច់ប្រើថ្នាំអ្វីក៏បានទី2ប្រើល្បាយទឹកសាប៊ូដែលមានសាប៊ូម្សៅចំនួន4ស្លាបព្រា លាយជាមួយប្រេងឆាចំនួន8ស្លាបព្រានិងទឹកចំនួន10លីត្របាញ់នៅពេលព្រឹកឬពេលល្ងាចទី3ករណីគ្មានភ្លៀងធ្លាក់ហើយមានការស៊ីបំផ្លាញធ្ងន់ធ្ងរកសិករអាចប្រើប្រាស់ថ្នាំគីមីដែលមានចុះបញ្ជីការត្រឹមត្រូវ